ខ្លោចចិត្តអតីតសមាជិកក្រុមសុភើជូនីទទូចង់ជួបអ្នកគ្រប់គ្រងរហូតសុខចិត្តឡើងជ្រៀងមិនយកប្រាក់ថ្មីថ្មីនេះសមាជិកក្រុមសុភើជូនីគឺតារាប្រុសសាំងមីនបានធ្វើការ live និយាយជជែកកំសាន្តជាមួយអ្នកគ្រប់គ្រងលើបណ្ដាញសង្គម YouTube របស់ខ្លួនអ្វីដែលធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនថាមានការខ្លោចចិត្តនិងអួតដើមកអាណិតដល់តារាប្រុសរូបនេះគឺនៅពេលដែលលោកនិយាយពីការប្រគំតន្ត្រីនិងចំនួនអ្នកគ្រប់គ្រងលោកត្រូវបានអ្នកគ្រប់គ្រងចោទសួរថាតើនៅពេលណាទើបលោកនឹងធ្វើការប្រគំតន្ត្រីទេសចរឬចំនួនអ្នកគ្រប់គ្រងជាការឆ្លើយតបលោកបានលើកឡើងថាលោកពិតជាចង់ជប់ដូចគ្នាប៉ុន្តែវាមានឱកាសតិចតួចណាស់ដែលលោកអាចធ្វើបានលោកបានប្រាប់ទៅដល់អ្នកគ្រប់គ្រងឲ្យជួយប្រាប់ទៅដល់អ្នកដែលពាក់ព័ន្ធទាំងឡាយក្នុងការរៀបចំការប្រគំតន្ត្រីឲ្យអញ្ជើញលោកទៅចូលរួមផងលោកនឹងច្រៀងដោយមិនយកប្រាក់ឲ្យតែផ្តល់ឱកាសដល់លោកលោកមិនត្រូវការប្រាក់នោះទេប្រទេសជប៉ុនថៃវៀតណាមហុងកុងម៉ាឡេស៊ីនិងផ្សេងផ្សេងទៀតលោកអាចឡើងច្រៀងដោយមិនយកប្រាក់ដូច្នេះសូមផ្តល់ឱកាសឲ្យលោកផងតារាប្រុសសាំងមីនបានបន្ថែមថាលោកពិតជាចង់ឡើងច្រៀងលើឆាកតន្ត្រីជួបអ្នកគ្រប់គ្រងភ្លាមភ្លាមនោះក៏មានមតិអ្នកគ្រប់គ្រងមួយចំនួនប្រាប់ដល់លោកថាលោកមិនគួរច្រៀងដោយមិនយកប្រាក់ទេទន្ទឹមនេះលោកបន្តឆ្លើយឆ្លងជាមួយអ្នកគ្រប់គ្រងនិងបញ្ជាក់ថាលោកនឹងមិនយកប្រាក់ទេប៉ុន្តែសូមជាអាហារ3ពេលក៏បានវាមិនថ្លៃទេលោកបានបញ្ជាក់ទៀតថាលោកបានពិភាក្សាជាមួយក្រុមហ៊ុនរបស់លោកលោកមិនត្រូវការប្រាក់ទេលោកសូមត្រឹមឱកាសជួបអ្នកគ្រប់គ្រងប៉ុណ្ណោះលោកមិនអាចធ្វើរឿងទាំងអស់នេះបានដោយម្នាក់ឯងទេពលគឺត្រូវមានការជួយជ្រោមជ្រែងពីក្រុមហ៊ុនគូបញ្ជាក់ថាតារាប្រុសសាំងមីនបានចាក់ចេញពីក្រុមស៊ុបភើជូនីនៅក្នុងឆ្នាំ2019មែនទែនទៅលោកត្រូវបានអ្នកគ្រប់គ្រងមួយចំនួនធ្វើការប្រឆាំងនិងប្រកាសលែងគ្រប់គ្រងក្រោយលោកប្រកាសពីទំនាក់ទំនងស្នេហាជាមួយតារាស្រីគីមសាអ៊ុននៅក្នុងឆ្នាំ2014អ្នកទាំងពីរបានប្រកាសរៀបការនិងចាប់ដៃគ្នាសាងគ្រួសាររឿងនេះបានធ្វើឲ្យប្រជាប្រិយភាពរបស់លោកបានធ្លាក់ចុះនិងធ្វើឲ្យអ្នកគ្រប់គ្រងមួយចំនួនបែកខ្នងលែងគ្រប់គ្រងលោកតទៅទៀត។